ព្រះអង្គម្ចាស់ជាគង្វាលខ្ញុំខ្ញុំនឹងមិនខ្វះអ្វីសោះឡើយព្រះអង្គឲ្យខ្ញុំសម្រាកនៅតាមវាលស្មៅខៀវខ្ចីព្រះអង្គនាំខ្ញុំឆ្ពោះទៅកន្លែងស្ងាត់នៅក្បែរមាត់ទឹកព្រះអង្គប្រទានឲ្យខ្ញុំមានកម្លាំងឡើងវិញព្រះអង្គនាំខ្ញុំដើរក្នុងផ្លូវដ៏សុចរិតដោយយល់ដល់ព្រះកិត្តិនាមរបស់ព្រះអង្គទោះបីទូបង្គំដើរកាត់ច្រឡងភ្នំនៃសេចក្តីស្លាប់ក៏ដោយក៏ទូបង្គំមិនខ្លាចអ្វីសោះឡើយត្បិតព្រះអង្គគង់នៅជាមួយទូបង្គំព្រះអង្គការពារនិងរក្សាទូបង្គំជានិច្ចព្រះអង្គរៀបចំពិធីជប់លៀងឲ្យទូលបង្គំនៅមុខបច្ចាមិត្តរបស់ទូលបង្គំព្រះអង្គបានចាក់ប្រេងលើទូលបង្គំដើម្បីលើកកិត្តិយសទូលបង្គំហើយព្រះអង្គបានបំពេញពេញទូលបង្គំយ៉ាងហូរហៀរព្រះអង្គនឹងប្រទានសុភមង្គលឲ្យទូលបង្គំហើយព្រះអង្គប្រណីសម្ដោសទូលបង្គំយ៉ាងស្មោះស្ម័គ្រជារៀងរាល់ថ្ងៃអស់មួយជីវិតដរាបណាខ្ញុំនៅមានជីវិតខ្ញុំនឹងវិលត្រឡប់មកក្នុងព្រះដំណាក់របស់ព្រះអង្គម្ចាស់ជានិច្ច